bạn chụp được số bóng ôn từng ở bên tại cầm bóng người tam ăn là không channel YouTubeរបស់ខ្ញុំ bạn chẳngសម្រាប់ video មួយនេះខ្ញុំនឹងធ្វើការបង្ហាញជូនអំពីរបៀបលុប folder បាទអញ្ចឹងបងប្អូនដឹងហើយថាជាទូទៅនៅពេលដែលយើងលុប folder គឺនៅពេលដែលយើងចប់កិច្ចការងារឬក៏យើងលេងត្រូវការ folder នោះគឺយើងធ្វើការលុបចេញដើម្បីឲ្យទិន្នន័យយើងស្អាតបាទឬក៏យើងលុបចេញវាចេញពីផ្ទាំង monitor របស់យើងដើម្បីឲ្យមើលទៅវាស្រឡះស្រួលណាបាទអញ្ចឹងបញ្ហាមួយចំនួននៅពេលយើងធ្វើការលុប folder គឺ folder មួយចំនួនមិនត្រូវបានលុបដោយការចង់បានរបស់យើងទេអញ្ចឹងនៅពេលយើងលុបគឺវាទាមទារឲ្យខ្ញុំឧទាហរណ៍បងប្អូនមើលមួយខ្ញុំ delete វាមកបាទអញ្ចឹង message ដែលវាចេញមកគឺបែបនេះណាអញ្ចឹងនៅពេលដែលធ្វើការចេញ message បែបហ្នឹងគឺយើងអាចធ្វើការលុប folder ហ្នឹងចេញពីទីតាំងរបស់យើងបានទេណាបាទអញ្ចឹងយើងជួយ retry យ៉ាងម៉េចក៏នៅតែអញ្ចឹងដែរណាបាទគឺអត់បានទេបាទអញ្ចឹងខ្ញុំឧទាហរណ៍ folder ផ្សេងបាទខ្ញុំលុប folder មួយនេះចេញចុះបាទនៅតែអត់ចេញបាទឥឡូវខ្ញុំលុប folder មួយនេះចុះអូខេបានណាបាទអញ្ចឹងមួយទៀតអូខេលុបបានហើយ folder មួយនេះវិញបានដូចគ្នានេះអូខេអញ្ចឹង folder របស់ខ្ញុំគឺមួយចំនួនគឺលុបបានអញ្ចឹងមួយចំនួនទៀតលុបអត់បានទេណាហើយខ្ញុំលុបមួយនេះទៀតចុះអត់បានទេបាទអញ្ចឹងមាន2នឹងដែលខ្ញុំមិនអាចលុប folder នឹងបានណាអូខេអញ្ចឹងខ្ញុំចូលទៅខាងក្នុងគឺមានទិន្នន័យយើងទាំងអស់ធម្មតាអូខេអញ្ចឹងនៅធ្វើការលុបបានបងប្អូនយើងប្រើទីសាស្ត្រខ្លីលឿនបាទអញ្ចឹងយើងចាប់ធ្វើការចុចនៅលើ folder នេះមួយមកហើយយើង right click យកពាក្យថា add to archive បាទហើយបងប្អូនធ្វើការគ្រាកន្លែងនេះណានេះគ្រាយក delete file after archive បាទអញ្ចឹងយើងចុចលើនឹងមួយមកយើងពាក្យថាអូខេបងឃើញបាត់ហើយណាគឺវាបានលុបទៅជោគជ័យហើយណាអញ្ចឹងយើងលុបនឹងចោលទៀតមកណាគឺងាយស្រួលមែនតើអញ្ចឹងមួយនេះដូចគ្នាខ្ញុំលុបវាធម្មតាសិនគឺអត់ចេញទេណាអញ្ចឹងយើងធ្វើការ right click យកពាក្យថា add to archive ហើយយើងគ្លីកឡើងម្ដងទៀតមកបាទ delete file after archiving បាទពេលចុចពាក្យ OK ចឹងជំនឿវានឹងបាត់ឡើងនេះបាទគឺបាត់ហើយចឹងយើងចាប់ធ្វើការលុបពីអានឹងចោលដូចគ្នាមកបាទអូខេតោះអ្នកបងប្អូនចឹងសង្ឃឹមថាបងប្អូនអាចតន់ហើយក៏អាចធ្វើបានដូចគ្នានៅពេលដែលជួបបញ្ហាដូចខ្ញុំចឹងបាទអូខេចឹងខ្ញុំវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបងប្អូនមានចម្ងល់ឬក៏មានបញ្ហាណាមួយធ្វើអត់ចេញអាចធ្វើការ comment នៅក្រោមវីដេអូរបស់ខ្ញុំបាទអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូថ្មីៗបន្តទៀតកុំភ្លេចបងប្អូនអ្នកដែលអត់ទាន់ subscribe ជួយ subscribe មួយផងហើយនឹងញ៉ាំរកដល់ដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំបាទសូមអរគុណសំណាងល្អទាំងអស់គ្នាបាទ